សួស្តីបងប្អូនទាំងអស់គ្នាជួបជាមួយអ្នកគ្រូជាមួយនឹង limit រៀងអណ្ដានលើអណ្ដានបន្តទៀតចា៎ថ្ងៃនេះចំពោះរៀងអណ្ដានលើអណ្ដានគឺយើងនឹងសិក្សាអំពីការដែលភាគយករបស់យើងមានកតាខាងក្រោមរបស់យើងក៏មានកតាដូចគ្នាហើយមានស្វ័យគុណទៀតណាចា៎អញ្ចឹងចំពោះករណីនេះយើងធ្វើការចនុរៀងជាមុនសិនចា៎អញ្ចឹងមកយើងធ្វើការចនុរៀងទៅយើងឃើញថាពេល x ទៅដល់អណ្ដានខាងលើគឺមាន x អញ្ចឹងគឺជាប់រៀងអណ្ដានខាងក្រោមក៏មាន x ដែរទោះបីស្វ័យគុណមិនក៏នៅតែអណ្ដានដែរណាចាអញ្ចឹងវាជាប់រៀងមិនកំណត់គឺអណ្ដានលើអណ្ដានចាអញ្ចឹងក្នុងជំនាញទី1របស់យើងត្រូវដាក់អត្ថេដែលមានដឺក្រេខ្ពស់ពីភាគយកនិងភាគបែងចុះបើសិនជាយើងមើលសម្លឹងមើលភាគយករបស់យើងឃើញថាភាគយករបស់យើងមាន3កតាអញ្ចឹងវាខុសពីលំហាត់មុនអញ្ចឹងមកថាខុសពីលំហាត់មុនតើយើងត្រូវធ្វើម៉េចតើយើងគួរតែគុណពលិតសិនទេចាអញ្ចឹងបើសិនជាអ្នកតើគុណពលិតសិនក៏បានដែរប៉ុន្តែវាចំណាយរយៈពេលយូរចាអញ្ចឹងយើងអត់ចាំបាច់ធ្វើការគុណពលិតទេតែយើងចាប់x ដែលមានដឺក្រេធំពីកតាមួយតែម្ដងចឹងវាទៅជា limit x ខិតទៅរកអណ្ដានចាចឹងចំពោះកតាទី1យើងមាន x ដក2អញ្ចឹងដឺក្រេធំរបស់យើងគឺ x ចឹងអ្នកគ្រូចាប់ x ជាកតាចាអញ្ចឹង x ចែក x នេះគឺបាន1ហើយដក2នេះក៏ត្រូវចែក x ដែរចាចំពោះកតាទី2យើងឃើញថាយើងមាន 2x បូក1អញ្ចឹងអ្នកគ្រូចាប់ x ជាកតាដូចគ្នាដែរអញ្ចឹងពេលយើងចែកទៅ 2x ចែកនឹង x បាន2បូកឲ្យ1នេះក៏ចែកជាមួយនឹង x ដូចគ្នាដែរចាបាន1លើ x ចំពោះកន្សោមទី2យើងមាន1ដកឲ្យ 4x ការ៉េអញ្ចឹងយើងឃើញថាដឺក្រេខ្ពស់របស់យើងគឺ x អញ្ចឹងអ្នកគ្រូចាប់ x ជាកតាចាអញ្ចឹងពេលយើងចាប់ x កតាទៅគឺ1នេះគឺចែកនឹង x ដល់ពេលដក4នេះ 4x នេះយើងត្រូវចែកនឹង x ដែរអញ្ចឹងនៅសល់4ណាអូខេមែននៅសល់ចានិយាយថានៅសល់ក៏បានឬបាន4ក៏បានដែរចាអូខេចំពោះខាងក្រោមនេះយើងឃើញថាវាស្វ័យគុណ3អញ្ចឹងលក្ខណៈស្វ័យគុណមានថាវាត្រូវបាន3កតាផ្សេងគ្នាគុណគ្នាមែនអត់តែអ្នកគ្រូអត់នាំយើងពលាទេអ្នកគ្រូនាំយើងមកចាប់ x នៅខាងក្នុងរូបកញ្ចក់សិនចាអញ្ចឹងគឺដូរទៅជាតាគៀបស្វ័យគុណ3ចាអញ្ចឹងក្នុងរូបកញ្ចក់គឺយើងឃើញថាយើងមាន 3x បូក4អញ្ចឹងយើងអាចចាប់ x ជាកតាបានអញ្ចឹងចាប់ x ចេញ 3x ចែកនឹង x បាន3បូក4នេះចែកជាមួយនឹង x ដូចគ្នាដែរបន្តមកទៀតតាមលក្ខណៈស្វ័យគុណផ្នែកទី8របស់យើងឃើញថាបើសិនជាយើងមាន a គុណនឹង b លើកជាស្វ័យគុណ n ចាអញ្ចឹងយើងអាចដាច់ស្វ័យគុណរបស់យើងជាមួយមួយវាអាចថាស្មើជាមួយនឹង a ស្វ័យគុណ n គុណជាមួយនឹង b ស្វ័យគុណ n ដែរចាអញ្ចឹងខ្ញុំធ្វើការដាច់ស្វ័យគុណរបស់យើងជា2ដោយចាត់ទុកម្ដុំនេះគឺជា a ហើយម្ដុំនេះគឺជាតួ b របស់យើងយើងចូលរូបមកចាអញ្ចឹងវាទៅជា limit x ខិតទៅរកអណ្ដាននៃខ្ញុំសរសេរភាគយកទៅដែរនេះក៏យើងគុណក៏បានដែរ x គុណ x គុណ x បាន x គីនេះកន្សោមនេះយើងអត់ធ្វើការគុណអីទេណាយើងទុកវាទៅដែរមកទាំងអស់ចំពោះវាបាយនេះខ្ញុំផ្ដាច់ដល់ប្រើរង្វង់របស់យើងបាញ់មិញអញ្ចឹងខ្ញុំផ្ដាច់ទៅបាន x ស្វ័យគុណ3យើងយកទៅគុណជាមួយនឹងកន្សោមខាងក្នុងនេះលើកជាស្វ័យគុណ3ដូចគ្នាដែរចាចុះពេលដែលយើងផ្ដាច់បានហើយបន្តមកទៀតគឺយើងមានកតារួមដែលអាចសម្រួលបានហើយអញ្ចឹងខាងលើនេះគឺ x សេគុណ3ខាងក្រោមនេះគឺ x សេគុណ3អញ្ចឹងពេលដែលយើងសម្រួលចោលទៅនៅសល់កន្សោមនេះណានេះគឺជា limit ដែលនៅសល់ឬក៏ limit ថ្មីអញ្ចឹងយើងកណនី limit ថ្មីដល់ចំនួនអណ្ដានចូលទៅកាន់កន្សោមរបស់យើងចាអញ្ចឹងនេះវាទៅជា1ដកពីលើអណ្ដាននេះគឺស្មើ0 2 1លើអណ្ដានក៏ស្មើ0ដែរនេះ1លើអណ្ដានគឺស្មើ0ដក4ខាងក្រោមយើងចំនួនទៅវាទៅជា3បូក4លើអណ្ដានស្មើ0លើកជាស្វ័យគុណ3តោះយើងកណនីពាក្យយក1នេះ1គុណ2គុណដក4 1គុណ2គុណដក4ដាក់មកសិនណាខ្លាចអត់មានបានគុណសញ្ញាខ្លាចគ្រប់ភ្លេចគុណសញ្ញាអានេះវាទៅជា3ស្វ័យគុណ3តោះទៀត
ចឹង1គុណ2គុណដក4ទៅវាជាដក8ខាងក្រោម3សេគុណ3ចឹងយក3គុណ3គុណ3គុណគ្នា3កតាទៅវាបាន27ចឹងចំណុចយើងគឺឃើញដក8លើ27ចឹងយើងបន្តមកលំហាត់គំរូទី2បន្តទៀតចឹងចំពោះលំហាត់គំរូទី2យើងធ្វើលំនាំដូចគ្នាបែបណាចឹងត្រូវចាប់ x នៅខាងក្នុងវងកញ្ចក់ទៅជាមុនសិនហើយបើយើងជំនួសទៅគឺរៀងអាណន់លើអាណន់ដដែលណាខាងលើក៏អាណន់ខាងក្រោមក៏អាណន់ដែរដោយសារតែខាងលើមាន x ខាងក្រោមក៏មាន x ដូចគ្នាដែរចាតទៀតចាអញ្ចឹងយើងចាប់ផ្ដើមទៅដាក់ជាផលគុណកតានៅខាងក្នុងវងកញ្ចក់របស់យើងចាអញ្ចឹងចំពោះខាងក្នុងវងកញ្ចក់នេះយើងឃើញថាយើងអាចចាប់ x ជាកតាបានយើងចាប់ x ចេញអញ្ចឹង 2x ចែកនឹង x បាន2ដក1នេះយើងយកមកចែកជាមួយនឹង x ចែកកាត់ខ្ញុំទឹកទៅដែរទាំងអស់នេះលើកជាការ៉េណាខ្ញុំចាប់នៅខាងក្នុងវងកញ្ចក់ដល់ពេលខាងនេះដូចគ្នាដែរខ្ញុំចាប់ក្នុងវងកញ្ចក់ដូចគ្នាដែរចឹងក្នុងវងកញ្ចក់របស់យើងមាន 5x បូក1អញ្ចឹងដល់ការ៉េធំរបស់អញ្ញាតរបស់យើងគឺ x អញ្ចឹងអ្នកគ្រូចាប់ x ចេញអញ្ចឹងបាន 5x នេះចែកជាមួយនឹង x គឺបាន5បូកឲ្យ1ចែកជាមួយនឹង x ទាំងអស់នេះយើងលើកជាស្វ័យគុណ3ខាងក្រោម x សេគុណ5ដក 2x បូក1អញ្ចឹងអញ្ញាតរបស់យើងដែលខ្ពស់ជាងគេគឺ x សេគុណ5អញ្ចឹងខ្ញុំចាប់ x សេគុណ5ជាកតា x សេគុណ5ចែក x សេគុណ5បាន1ដក 2x នេះយើងយកទៅចែកជាមួយនឹង x សេគុណ5អញ្ចឹងយើងធ្វើការដកនេះទៅសមណា5ដក1នៅសល់4អញ្ចឹងសល់ x សេគុណ4 2លើ x សេគុណ4បូកឲ្យ1ចែកជាមួយនឹង x ស្វ័យគុណ5ចាប់បន្តមកទៀតយើងធ្វើតាមលក្ខណៈអំបញ្ញមិញណាគឺរូបមន្តរបស់យើង a គុណនឹង b លើកជាស្វ័យគុណ n វាទៅស្មើជាមួយនឹង a ស្វ័យគុណ n គុណជាមួយនឹង b ស្វ័យគុណ n ចាអញ្ចឹងនេះជាតួ a ខាងនេះជាតួ b នេះ a នេះក៏ b ដែរអញ្ចឹងយើងចូលរូបមន្តអស់មកចាអញ្ចឹងវាទៅជា limit x ខិតទៅរកបូកអណន់ចានេះខ្ញុំចាប់ដល់ផ្ដាច់ស្វ័យគុណជា2អញ្ចឹងអានេះគឺ a អញ្ចឹងមានថាស្វ័យគុណរបស់យើង2អញ្ចឹងខ្ញុំអាចសរសេរទៅជា x ស្វ័យគុណ2ចំពោះអានេះគឺផ្ទុក b អញ្ចឹងក៏យើងផ្ដាច់ទៅបាន2ដកឲ្យ1លើ x នេះលើកជាស្វ័យគុណ2ដូចគ្នាដែរចំពោះខាងនេះវិញគឺយើងស្វ័យគុណ3ណាអញ្ចឹងយើងត្រូវគុណជាមួយនឹង x ស្វ័យគុណ3ម្ដុំនេះក៏ត្រូវលើកជាស្វ័យគុណ3ដែរ5បូកឲ្យ1លើ x ស្វ័យគុណ3ចំពោះខាងភាគបែងខ្ញុំទុកទៅដែរចាប់បន្តមកទៀតយើងចាប់ដើមធ្វើការសម្រួលណាសម្រួលកតារួមចោលអញ្ចឹងយើងមាន x ស្វ័យគុណ2គុណជាមួយនឹង x ស្វ័យគុណ3អញ្ចឹងតាមលក្ខណៈរបស់ស្វ័យគុណមានថាបើសិនជាយើងមាន a ស្វ័យគុណ m គុណជាមួយនឹង a ស្វ័យគុណ n ណាស្គាល់ដូចគ្នាយើងមានថាយើងអាចស្មើនឹងស្វ័យ a សេគុណ m បូក n បានអញ្ចឹងគឺ m របស់យើងស្មើ2 n របស់យើងគឺស្មើ3អញ្ចឹងយើងបូកទៅ x ការ៉េនេះគុណជាមួយនឹង x ស្វ័យគុណ3វាឡើងទៅជា x ស្វ័យគុណ5អញ្ចឹងមានថាខ្ញុំអាចធ្វើការសម្រួល x ការ៉េ x គីបជាមួយនឹង x ស្វ័យគុណ5បានដោយសារវាស្មើគ្នាចាប់ពេលយើងសម្រួលហើយគឺយើងធ្វើការកណ limit ថ្មីដល់ចំនួនអណន់ចូលទៅកាន់កន្សោមរបស់យើងអញ្ចឹងវាទៅជា2ដក1លើអណន់0លើជាការ៉េគុណ5បូក1លើអណន់ក៏0ដែរលើកជាស្វ័យគុណ3ខាងក្រោមម្ដង1 2លើអណន់0 1លើអណន់0ចានេះគេនេះបន្តទៀតមកអញ្ចឹងដក2ដក0ជាការ៉េអញ្ចឹងវាទៅជា2ការ៉េណាស្មើ4 5បូក0ស្វ័យគុណ3អញ្ចឹងវាទៅជា5សេគុណ3 5សេគុណ3យើងស្មើជាមួយនឹង125ចានៅខាងក្រោមគឺ1ចាហើយយើងគុណលេខមកចុះពេលដែលយើងកណនេះទៅគឺយើងបាន500ចំពោះការបង្ហាញអំពី limit រៀងអណន់លើអណន់បានបញ្ចប់ហើយបើសិនជាបងប្អូនមានចម្ងល់បងប្អូនអាច comment នៅខាងក្រោមវីដេអូបានអរគុណច្រើនសម្រាប់ការតាមដានវីដេអូរបស់អ្នកទាំងអស់គ្នា